បាទនេះគឺជាសកម្មភាពដែលយើងធ្វើការហែកកេះថ្មីជាមួយនឹងម្ដែបាទខោ8បាទដែលបងប្រុសគឺរត់បានបាទមកជិះដោះហាងផ្ទាល់តែម្ដងបាទព្រោះគឺព្រឹកមិញគឺយើងផ្ញើតាមខេត្តបាទអញ្ចឹងឥឡូវនេះគឺយើងធ្វើការបើកកេះថ្មីដើម្បីធ្វើការតេស្តសម្លេងបាទជូនបងប្រុសតែម្ដងបាទតែគាត់បានមកធ្វើការតេស្តដោះហាងផ្ទាល់តែម្ដងបាទចឹងជាមួយនឹងម្ដែនេះគឺខាងក្រុមហ៊ុនមានការប្រម៉ូសិនពិសេសមែនតែនបាទចុះតម្លៃធំបាទច្រើនមែនតែនបាទតម្លៃវាពេញនោះគឺបាទ550ដុល្លារបាទតែខាងក្រុមហ៊ុនធ្វើការចុះតម្លៃនៅតំតែបាទគឺ420ដុល្លារទេបាទចឹងគឺច្រើនមែនតែនបាទចុះច្រើនបាទចឹងនេះគឺវាមកថ្មីតែម្ដងបាទតែមួយឈុតវានេះគឺមានបាទបាទជាមួយនឹងកាបូបបាសគឺយើងឃើញហើយបាទហើយបាទកេះមកមិញគឺជាប់មកជាមួយនឹងកាបូបបាសបាទហើយនឹងបាសមួយវិញទៀតគឺមួយឈុតវាមានជាមួយនឹងไมក្រូហ្វូនមួយឈុតខ្សែសាក់តេឡេគឺមានទាំងអស់បាទអញ្ចឹងជាមួយនឹងប្រភេទបាសនេះគឺរហស្សនាមវាគឺបាសទឹកបាទយើងមើលទៅការ design របស់ខាងក្រុមហ៊ុនចេញមកគឺស្អាតមែនទែនបាទវារៀងខោបាទហើយមុខគឺស្អាតបាទហើយចំពោះ overlock វិញគឺពីទឹកបាទ overlock ពីទឹកបាទមកក្របបាទវាមាន solo equi ហើយមួយវិញទៀតគឺបាទវាមានកម្លាំងរហូតដល់300វ៉ាត់បាទអញ្ចឹង300វ៉ាត់ចាំមើលទីទីយើងសាក់សំឡេងបាទចែកជូនអតិជនគឺទស្សនាតែម្ដងបាទហើយចំពោះថ្មវាគឺកាន់បានយូរបាទរហូតដល់20ម៉ោងជាងបាទព្រោះគឺថ្មវាបាទគឺ30អំពែហើយបាទអញ្ចឹងគឺប្រើបានយូរមែនទែនបាទអញ្ចឹង promotion នេះគឺអត់មានច្រើនទេបាទព្រោះគឺចិត្តដាច់ស្ដុកដែរជាមួយនឹងខោ8នេះបាទតាមអ្នកតេជនដែលគាត់កំពុងតែរកប្រភេទបាសទូចបាទសម្រាប់យកទៅជ្រៀងក្រៅខេបាទយកទៅចល័តដាលេងអីបាទរូបរនឡាញបាទព្រោះគឺប្រម៉ូសិននេះគឺមានកំណត់មែនដែរបាទហើយមួយទៀតគឺបាសគឺមិនសរច្រើនប្រមាណទេបាទព្រោះតម្លៃវាគឺចុះឡើងទៀតអស់ហើយបាទនៅសល់តែ420ដុល្លារទេបាទ550ដុល្លារបាទអញ្ចឹងមុខងារវាគឺបំពាក់មកសតែមុខងារសេរីទំនើបដែលយើងបាទប្រើប្រាស់បាទងាយស្រួលក្នុងការសរេរបាទក្នុងការយល់បាទអញ្ចឹងដូចខាងប្អូនតិចអញ្ចឹងបាទគឺមកដល់ហាងផ្ទាល់បាទគឺខាងយើងមានការបាទប្រាប់ពីរបៀបសេរីបាទនៅលើអាប់លីនឹងតែម្ដងដែលវាមានងារបាទស្រីដើរកណើបដែលខាងក្រុមហ៊ុនបំពាក់មកបាទហើយមួយវិញទៀតចំពោះម៉ដែលនេះគឺបាទយកដាច់ខ្លាំងបាទព្រោះគឺខ្ញុំអតីតជនគាត់កំពុងតែសម្រុកបុកតែញ៉ៃព្រោះគឺចិត្តដល់ឱកាសជុំបិណ្ឌនៅខាងនេះបាទអញ្ចឹងគឺយើងយកទៅបាទដើម្បីធ្វើការបាទជុំគ្រួសារមកចាញ់មិនឆេវាចាអង្គវនៅតែគាត់លើស្ដាប់ពេលគឺយើងនិយាយទៅដល់កម្មក្រុមនេះបាទលក្ខណៈគ្រួសារគឺមកអែមតែម្ដងបាទសុបាយក្នុងការបាទជ្រៀងក្រោយខេព្រោះគឺបាទសំឡេងនេះបុកមកគឺព្រោះជាស្ដាប់មិញគឺដឹងហើយបាទជាមួយនឹងសម្រាប់សំឡេងអាឡូ1 2 3តេសជាមួយនឹងអេកូមកបាទអាឡូបាទបើនេះស្រួយខ្ញុំបើកត្រួយវាងប់ទេយកបើកប៉ុណ្ណឹងមកបើនេះធ្ងន់អាឡូអាឡូអាឡូ1 2 3អាឡូអាឡូ1 2 3អាឡូអាឡូមានលេខទេបាទបើលេខអេកូទៅទៅដល់តាមលេខ12បាទបើឌីឡេដាក់វាតាមលេខ5នេះទៅអាឡូអាឡូអាឡូ1 2 3បាទអញ្ចឹងសម្រាប់បងប្អូនដែលគាត់ចង់បានឬមួយក៏
ធ្វើការកម្មងអាចតកតងចូលផេកបានគឺមួយគាត់តកតងតាមលេខទូរស័ព្ទមួយទៀតសម្រាប់បងប្អូនដែលគាត់ចង់មកតែដល់ហាងផ្ទាល់គឺងាយស្រួលមែនតើសម្រាប់ទីតាំងហាងគឺបាទនៅរាជធានីភ្នំពេញបាទគឺនៅលើផ្លូវទី71បាទដែលនៅជិតស្ពានកាស្ទឹងមានចៃតែម្ដងបាទបាទគេបាត់តែគោកទាំងជាងកាយទេបាទគឺអាទី3នោះអឡឡអឡ1 2 3 3បាទកេះថ្មីអឡអានេះទី1បាទលេខ2អញ្ចឹងបាទទី2អញ្ចឹងអឡ1 2 3 3ឲ្យជនដែលគាត់អឡ1 2 3 3គាត់ត្រូវតែទៅយើងទេទៅយើងទេត្រូវគឺយើងឲ្យកេះថ្មីតែម្ដងបាទអឡ1 2 3បាទ2 0 3បាទវាមាន emotion 12បាទ code 12វាមាន code 8និង code 15បាទ code 15នោះគឺវាមានអូបឡប4ទឹកបាទសម្រាប់បងប្អូនដែលកត់ចង់បានសំឡេងបុកធ្ងន់បាទយើងអាចយក4ទឹកបានបាទព្រោះកម្លាំងវាគឺធំបាទរហូតដល់800វ៉ាត់បាទហើយក៏មានការប្រម៉ូសិនផងដែរចំពោះម៉ដែលបាទហូ15នេះបាទអញ្ចឹងនេះគឺជាឈុតវាបាទវាមានមីក្រូហ្វូនមួយគូខ្សែសាតេឡេខ្សែចេញចូលគឺមានមួយឈុតបាទហើយចំពោះមីក្រូហ្វូននេះដែរគឺវាស្រូបបានឆ្ងាយបាទរហូតដល់150ម៉ែត្របាទចឹងអរគុណច្រើនសម្រាប់ការបាទចូលមើលអតិជនបាទហើយនេះបាទទីតាំងហាងអត់មានប្រាក់រត់ទេបាទគឺនៅលើផ្លូវធំតែម្ដងហើយហាងចូលមកនឹង AVA បាទសម្រាប់បងប្អូនចុះពីខាងស្ពានអាកាសទឹកមានជ័យទៅខាងផ្លូវ60ម៉ែត្របាទចម្ងាយប្រហែល50ម៉ែត្រទេគឺដាក់ផ្លាកកម្មជាលក្ខណិកនៅទៅស្ទឹងផ្លូវតែម្ដងបាទយើងឃើញហើយបាទកម្មជាលក្ខណិកជាប់នឹងជាមួយអ៊ីនលក្ខណិកបាទโอเคឥឡូវគឺយើងធ្វើការតេស្តសាកសម្លេងរួចរាល់អស់ហើយដូចជាបាទប្រាប់ពីរបៀបប្រើដល់ភៀវហើយបាទអញ្ចឹងគឺយើងធ្វើការសាកភ្លើងដើម្បីបាទច្រកចោលកេះវិញបាទទីទៅសម្រាប់អតិជនមកដល់ហាងគឺងាយស្រួលបាទព្រោះគឺយើងបញ្ចូលបាទទៅលើការប្រាប់ប្រាស់ទៅលើអង់គ្លេសខាប់យល់បាទโอเคអញ្ចឹងអត់មានអីច្រើនទេបាទតែពេលនេះខាងបងសុំជួយតាមឡាយមិនសិនអរគុណច្រើនសម្រាប់ការចូលទស្សនាកម្មការ